ខ្ញុំអរគុណដែលបានជួយដល់ខ្ញុំបាទដល់ធ្វើស្រែម៉ាសើនេះអត់សូវមានស្មៅ អត់សូវមានស្មៅស្អាតល្អ អរគុណ ប៉ុណ្ណាបាទ គុណដល់បុគ្គលិកដែលដែលដែលជួយណែនាំបាទបាទ បាទជម្រាបសួរខ្ញុំបាទឈ្មោះកវិជាជាបុគ្គលិកផ្នែកទីផ្សារនិងបច្ចេកទេសរបស់ក្រុមហ៊ុន UT Group ដែលមានទីតាំងការងារស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យហើយថ្ងៃនេះដែរខ្ញុំបានមកតាមដានស្រែរបស់លោកពូដែលបានបាញ់ថ្នាំជោគជ័យអញ្ចឹងជម្រាបសួរពូ បាទបាទបាទជម្រាបសួរ ពូជួយណែនាំឈ្មោះហើយនឹង បាទ ភូមិឃុំដែលពូស្នាក់នៅផងពូ ខ្ញុំឈ្មោះចងហូ ចង់ហូ ភេទប្រុសអាយុ52ឆ្នាំបាទដែលមកធ្វើស្រែនៅភូមិទឹងចាស់ដែរដែលបានមានប្អូនប្រុស បាទបាទ ដែលបានជួយណែនាំថ្នាំនេះ បាទបាទបាទ UT កំចាត់ស្មៅនិង UT ស្មៅដល់លួយ បាទបាទចឹងពូប្រើក្នុងកម្រិតប៉ុណ្ណាដែរពូ បាទខ្ញុំប្រើអាអាស្មៅដល់លួយនេះ50តែ UT នេះមកកញ្ចប់ បាទបាទលីទឹកប៉ុន្មានពូ លីទឹក20 20លីត្របាទ បាទបាទអញ្ចឹងកាលពីមុនបាញ់ហ្នឹងពូជួបបញ្ហាស្មៅអីច្រើនដែរពូស្មៅ អូ ខ្លះដែរ ស្មៅខ្ញុំច្រើនណាស់ មានប្រភេទអីខ្លះពូអាចរៀបរាប់ បាទស្មៅកងកស្មៅក្រហមហើយនឹងកក់ ក៏បាទ បាទ អញ្ចឹងស្មៅបែកបានមានកតុយឬស្មៅយួនមានណាពូណា មានមានបាទ ណាពូបាទបាទ បាទបាទបាទ អញ្ចឹងពូបាញ់បានប៉ុន្មានថ្ងៃដល់ពូចូលទឹកដែរពូ បាទខ្ញុំបាញ់បាន2ថ្ងៃ ពីរថ្ងៃ ខ្ញុំ ចូលទឹក បាទ តែមកដល់ឥឡូវយើងបានប្រហែលជាប៉ុន្មានថ្ងៃទេពូ បាទបែរជា8ថ្ងៃហើយ 8ថ្ងៃអញ្ចឹង បាទ លទ្ធផលពូឃើញថាមិនដែរពូ បាទគឺល្អហ្មងល្អ ពូ បាទបាទ អាចងាប់ស្មៅបានច្រើនមុខទេពូណា បាទងាក់ស្មានច្រើនមុខតែគុណភាពវាបាន95% បាទ បាទ 95អាលួយណា បាទ ពូ បាទបាទបាទ លួយស្អាត បាទមកនេះស្អាតហ្មង អញ្ចឹងបើសិនជាពូកន្លងមកបើសិនជាឆ្នាំទៅយើងអាចថាប្រៀបធៀបជាមួយប្រភេទឆ្នាំដែលពូប្រើកន្លងទៅថាវាអាចមានភាពខុសគ្នាឬក៏ដូចគ្នាដែរពូកន្លង បាទ ទៅ ខុសគ្នាខុសគ្នា ខុសគ្នា បាទបាទខុសគ្នាឆ្ងាយបាទ ខុសគ្នាឆ្ងាយអញ្ចឹង បាទ ប្រើប្រាស់ឆ្នាំនេះមានឃើញថាសភាពថាអន់ស្រូវទេពូ អត់អន់ស្រូវទេ អត់ស្រូវ ស្រូវអត់ក្រហមស្រូវល្អទៀត បាទនៅល្អធម្មតា បាទបាទ តាមធំធម្មតាណាពូ បាទបាទ អញ្ចឹងបើសិនជាពូឃើញនឹងស្អាតអញ្ចឹងពូមានមតិអីអាចថាផ្ដាំផ្ញើទៅកសិករដតីដែលថាគាត់អត់ទាន់រកបានថ្នាំល្អប្រើឬក៏ចង់បានថ្នាំដែលមានគុណភាពល្អអត់អន់ស្រូវដូចពូពូអាចមានមតិអីផ្ដាំផ្ញើទៅគាត់ បាទខ្ញុំក៏ផ្ដាំទៅកសិករផ្សេងផ្សេងៗឧទាហរណ៍ថាខ្ញុំប្រើប៉ុណ្ណេះ បាទ ដល់អ្នកខ្លះគេប្រើមកស្រូវរៀងធំមកថាបាញ់មិនងឹបប្រើណែ UT ស្មៅដល់លួយនេះដាក់100តោះ ដាក់100ទៅណា បាទដាក់នេះមកកញ្ចប់ បាទ ធានាបើថាមិនងឹបតែសូមបាញ់កុំឲ្យលឿនពេក បាញ់ឲ្យ បាទ ជោគល្អ បាទ ណា បាញ់ឲ្យជោគពេលណាល្អពេលនោះបាទបាទ បាទ បាទ ចេះ ខ្ញុំសូមប៉ុណ្ណេះ មកជោគ បាទបាទសូមមកជោគ ការពូបាញ់នេះស្រូវពូអាយុប្រហែលជាប៉ុន្មានថ្ងៃដែរពូការបាញ់ ព្រោះកលខ្ញុំបាញ់អាយុ12ថ្ងៃ 12ថ្ងៃណាពូបាញ់នេះស្រូវ បាទបាទ តូចណាស្រូវ បាទស្រូវរៀងតូចតែមួយជាស្អាតណាស់បាទបាទជាស្អាតនេះអត់មានសាកសពទេបាទ អត់មានសាកសពទេអត់ណា បាទហើយស្រូវនៅគៀស្អាតបាទ ស្រូវនៅខៀវស្អាតអត់អត់ បាទ ណាពូស្រូវតូចក៏ដោយណា បាទបាទ ពូអញ្ចឹងខាងខ្ញុំមានតែប៉ុណ្្នឹងប៉ុណ្ណាខ្ញុំ បាទ អរគុណ បាទ ច្រើនណាពូ បាទបាទ